អញ្ចឹងពេលដែលដឹងពីចំណុចទាំងអស់នេះហើយយើងមកបកសួរវិញថាតើអាយុប្រមាណតើក្រមេងយុវវ័យអាយុប្រមាណគួរតែដឹងពីសុខភាពបន្តពូជគួរតែដឹងពីសុខភាពផ្លូវភេទបែនគាត់ថាអាយុប៉ុន្មានដែរខ្ញុំគាត់ថាកាន់តែតូចកាន់តែល្អគឺយ៉ាងហើយណាក៏4ទៅ5ឆ្នាំដែរ បន្ទាប់មកឡងនឹងគឺគេបរៀនគេមានការវិភាគបរៀនដល់គ្នាៗតកតងជាមួយនឹងការអប់រំសុខភាពផ្លូវភេទសុខភាពបន្តពូជតាំងពីអាយុ4 5ឆ្នាំ បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន podcast ឆេត chat with ketcat ហើយនៅក្នុង episode នេះគឺជា episode ដែលពិសេសមួយដែលស আশা តខានជួបគ្នាយូរហើយហើយ episode ប្រធានបတ်នៅក្នុងថ្ងៃនេះគឺយើងនិយាយតាក់តងជាមួយនឹងចំណេះដឹងក៏ដូចជាមេរៀនតាក់តងជាមួយនឹងសុខភាពផ្លូវភេទនិងសុខភាពបន្តពូជនិងកុមារ ហើយនៅក្នុងថ្ងៃនេះគឺមានភ្ញៀវពិសេសមួយមានវាគ្មិនពិសេសមួយគឺ Ben មកពី Page ខ្ជិលនាយខ្ញុំជឿថាទាំងអស់គ្នាប្រហែលជាធ្លាប់ឃើញ Page ខ្ជិលនាយហើយដោយសារតែ Page នេះគឺមានច័យរំលឹកព័ត៌មានជាច្រើនតក្កតងជាមួយនឹងសង្គមតក្កតងជាមួយនឹងបរិធានបတ်ផ្សេងផ្សេងដែលខ្ញុំក៏ជា fan មួយដែរអាសាចូលទៅមើលដែរអញ្ចឹងសួស្តី Ben សួស្តី Catherine ចាសូមអោយជួយណែនាំខ្លួនតិចមកគ្នាលោអជាពិសេសចំពោះអ្នកដែលអត់ធ្លាប់បានឃើញเพจខ្ជិលនិយាយហ៎អនិយាយទៅខ្ញុំឈ្មោះ Ben គឺជា admin របស់ខ្ជិលនិយាយចាហើយเพจខ្ជិលនិយាយនេះពីអី class ដែរ និយាយទៅ fiction និយាយនឹងគឺជាជាពេកមួយដែលយើងបកកាយដល់ដើម្បីនិយាយពីបញ្ហាសង្គមឬក៏ពេលខ្លះវិញយើងនិយាយជា commentary តាក់តងពីប្រធានបដសង្គមមួយដែលយើងធ្វើការវិញ្ញាអញ្ចឹងចាបើនិយាយទៅប្រធានបដដែលខ្ញុំជួយចាត់និយាយដែរហើយពេលខ្លះប្រធានបដដែលយើងនិយាយនឹងគឺប្រធានបដតែមួយទៀតនិយាយទៅក្នុងរង្វង់ជាមួយគ្នាហ្មងណាហើយ ទេពនិបតយើងនៅក្នុងថ្ងៃនេះមូលហេតុដែលខ្ញុំហៅបានមកគឺដោយសារតែជាទេពនិបតមួយដែលបានធ្លាប់នយាយដាតកតងជាមួយនឹងកុមារហើយក៏តកតងជាមួយនឹងអពរមានចំណេះដឹងពីសុខភាពផ្លូវភេទសុខភាពបន្តពូជសួរថាតើ ក <cin> <and true> ុមារក៏ដូចជាយុវវ័យអាយុប្រមាណគួរតែយល់ដឹងអំពីសុខភាពផ្លូវភេទសុខភាពបន្តពូជអញ្ចឹងតបងមិននឹងចូលដល់ប្រធានបទចង់សួរបែនវិញថាចាំអីកັບពីក្មេងអាយុប្រមាណបានចាប់ផ្ដើមស្វែងយល់ពីប្រធានបទសុខភាពផ្លូវភេទសុខភាពបន្តពូជនេះនិយាយតើកັບពីខ្ញុំនៅក្មេងហ្មងគឺ3 4ឆ្នាំអីណាចាប់ផ្ដើមចេះសួរនោមអីចេះសួរនោមប៉ាម៉ាក់ហ្នឹងហើយថាអូតែឲ្យ ច <laughs> ូលន pues, ឹងកើតមកពីណ <laughs> <laughs> <À>, đang... <Đang cười> ាឬក <laughs> ៏អីអីច <laughs> ឹងហ្នឹងហើយហើយគាត <laughs> <laughs> <people> ់មានប្រាប់ថាមកពីកុកហែលកុកហៅមកនាំដូចក្នុងរឿងដូចនៅក្នុងតុក្កតាគាត់មានប្រាប់ចឹងហ៎ហ្នឹងហ្នឹងហើយអរនិយាយទៅតែគាត់និយាយថាមកពីប៉ាមួយម៉ាក់ហ្នឹងគេនៅចិត្តគ្នាចឹងហាហើយប៉ុន្តែតែគាត់គ្រាន់តែនិយាយថាគេនៅចិត្តគ្នាគាត់អត់មានឌីតេលថាគេនៅចិត្តគ្នាហ្នឹងស្អីស្អីស្អីទេ អាយដល់អសុំថាអូខ្ញុំគេនៅចិត្តຫມាក់ដែរហ្នឹងខោះថ្ងៃពេលយប់ឡើងហ៎ហ្នឹងហើយឯគាត់មានប្រាប់អីបន្ថែមទៀតទេគាត់អត់មានប្រាប់អីបន្ថែមទៀតទេនិយាយទៅ I was so clueless until โดចអាយុប្រហែល10ឆ្នាំអីខ្លាំងចឹងទៅបានចាប់ផ្ដើមស្វែងយល់ព្រោះអីគាត់គ្រាន់តែនិយាយថាអឺពេលមានកូនមានអីចឹងគឺគាត់នឹងគេនៅចិត្តគ្នាចឹងទៅ អូខេជួបបើពេលនៅសាលាវិញចាប់ផ្ដើមស្វែងយល់ចាប់ផ្ដើមរៀននៅយុគម ਾਨ ដែរចាំមេអូអាហ្នឹងអសិលចាំដែរប៉ុន្តែចាប់ផ្ដើមរៀនហ្នឹងគាត់ថាថ្នាក់ទី5ផ្លាស់ទៅអឺគឺនៅពេលតែគេនិយាយតកតងពីប្រដាប់បន្តពូចអីតិចតួចតកតងពីហ្នឹងអញ្ចឹងហ្នឹងហើយអូខេអូខេនិយាយទៅយល់ដឹងច្រើនជាងខ្ញុំឆាប់ក្មេងជាងខ្ញុំដែរហ្នឹងព្រោះខ្ញុំចាំថាបើសម្រាប់ខ្ញុំវិញណា ខ្ញុំអត់បានសួរមាក់ប៉ាឯងពីប្រធានបាតទាំងអស់ហ្នឹងនិយាយតក់ដែលសួរគាត់តែប៉ុន្តែខ្ញុំបើពេលដែលខ្ញុំស្វែងយល់វិញគឺតាមរយៈទស្សនៈបុឌីដោយសារតកាហ្នឹងចាំឯកាជំនាន់យើងនៅក្មេងហ្នឹងមានទស្សនៈបុឌីជច្រនហើយនៅខាងក្រោយទស្សនៈបុឌីហ្នឹងគឺគេមានតំព័រមួយដែលគេហៅដែលគេដាក់ថា8ដល់10បូកណាសុខភាពអីចឹងណាហើយគេដាក់8ដល់10បូកហើយពេលហ្នឹង شتغل អាសាអានដែរអាសាអានទស្សនៈបុឌីចឹងណាហើយឃើញអាកន្លែងហ្នឹងចាប់ផ្ដើម شتغل ចាប់ផ្ដើមចង់អានច ពេលចូលបន្ទប់តាក់ចឹងណាលួចយកទស្សនាបតិទៅតាមហើយទៅអានព័ត៌មានទាំងអស់ហ្នឹងហើយដល់ពេលធំឡើងមកដល់ឥឡូវហ្នឹងក៏ចាំតិចតិចពីព័ត៌មានដែលឆ្លបបានអានហ្នឹងក៏ដឹងថាតាមពិតទៅអ្វីដែលផ្សេងនៅក្នុងហ្នឹងគឺมันប្រកាសថាត្រូវទាំងអស់ហែអត់មានឯកសារយោងអីទាំងអស់ហែអញ្ចឹងព័ត៌មានដែលទទួលបានកាលពីក្មេងហ្នឹងគឺព័ត៌មានពេលខ្លះអត់ពិតឬពេលខ្លះអត់ត្រឹមត្រូវហែហើយខ្ញុំបើនៅសាលាវិញគឺ គ <laughs> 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 uh, <ne> ូខ្ញុំហ្នឹងគាត់អត់ដែរបរៀនឯពីប្រធានបាតទាំងអស់នឹងការនៅថ្នាក់ទី6អីចឹងហ្នឹងណាតលតពេលចូលអនុវិទ្យាល័យទៅមិនពេលហ្នឹងចាំថាអអង្ការៈអ្នកស្ម័គ្រចិត្តនៅអង្ការៈបុគ្គលិកអង្ការៈអីហ្នឹងគាត់ទៅបរៀននៅក្នុងថ្នាក់រៀនណាគាត់បរៀនតេតងពីរឿងធ្លាក់សតខ្លះអីហ្នឹងណាធ្លាប់ហ៎ពួកគាត់ធ្លាប់ទៅសាលាផបែនឯងអខ្ញុំដូចអត់ធ្លាប់ផងអត់ដែរឃើញបុគ្គលិកគាត់មក មក टीच យើងឬក៏អីចាំមកពង្រៀនយើងអញ្ចឹងណាប៉ុន្តែអ្វីដែលខ្ញុំចាំដល់គឺ relatable ហ្នឹងគឺនៅពេលដែលគ្រូនៅពេលដែលគ្រូគាត់អត់ពេកខ្លាំងហ្នឹងដល់កន្លែងហ្នឹងអញ្ចឹងតើគាត់អត់ដឹងនិយាយមកមិនគាត់ skip ចោលហ្មងគាត់លោចោលអត់អត់ឲ្យយើងរៀនទេប៉ុន្តែគាត់ថាយើងហ្នឹងថាវាចង់ដឹងដែរអញ្ចឹងឃើញទៅប្លែកឬក៏អីហ្នឹងទៅយើងចេះអានឲ្យខ្លួនឯងបាទចាំមិនមានគ្រូពង្រៀនអញ្ចឹង នឹងហើយខ្ញុំក៏អញ្ចឹងដែរកាលនឹងអោលុយអានខ្លួនឯងហើយដល់ពេលក្រោយមកមានអ៊ីនធឺណិតដល់ពេលចាប់ដំមានអ៊ីនធឺណិតអញ្ចឹងក៏ចូលទៅស៊ើចមើលអីអញ្ចឹងហ្នឹងហើយក៏ចាប់ដំយល់ដឹងខ្លះដែរដូចពេលដែលចាប់ដំមានរដូវអីអញ្ចឹងក៏ដឹងមុនដែរថាការមករដូវហ្នឹងគឺជាអីសំណងដែរហើយខ្ញុំជឿថាមានមនុស្សជាច្រើនខ្មែងៗជាច្រើនណាដែលគាត់ អត់មានអ៊ីនធឺណិតដែរគាត់អត់បានអានគាត់អត់អាចមានសុភើដើម្បីអានឬក៏ទស្សនាបใดអីចឹងណាពួកគាត់គឺអត់ដឹងហ៎អត់ដឹងពីព័ត៌មានទាំងអស់នឹងហ៎គាត់ទៅឮតាមគ្នាវិញណាដល់ពេលចឹងទៅព័ត៌មានរបស់គាត់ទទួលបានគឺព័ត៌មានដែលមិនត្រឹមត្រូវហ៎ហ្នឹងហើយហើយអតកតងជាមួយនឹង ចំណ so cool are... so so yeah, so េ people people, to... our our ះដឹងក៏ដូចជាព័ត៌មានពីសុខភាពផ្លូវភេទសុខភាពបន្តពូជនេះគឺមានមនុស្សជាច្រើនគាត់យល់ច្រឡំថាឲ្យតែនិយាយពីរឿងសុខភាពផ្លូវភេទសុខភាពបន្តពូជគឺនិយាយពីការរួមភេទហើយប៉ុន្តែតាមពិតទៅបែនគាត់ថាចំណេះដឹងសុខភាពផ្លូវភេទនិងសុខភាពបន្តពូជនេះតាមពិតទៅគឺជាអីចាចំណេះដឹងសុខភាពផ្លូវភេទនិងបន្តពូជហ្នឹងគឺជាចំណេះដឹងមួយដែលធ្វើឲ្យមនុស្សគ្រប់គ្នាហ្នឹងដឹងតែកតតទៅខ្លួនឯងឲ្យកាន់តែច្បាស់តាក់តទៅផ្លូវភេទនិងមិនធ្វើផ្លូវភេទគឺទំនោ អោផ្លូវភេទផងដែរចាត្រូវហេព្រោះតាមបច្ចុប្បន្នចំណេះដឹងសុខភាពផ្លូវភេទនឹងបន្តពុជនេះគឺវាលឹះពីការរួមភេទដែលអ្នកខ្លះក៏ថាអត់ចង់បរៀនទេដោយសារតែខ្មែងខ្មែងអញ្ចឹងគឺបើបរៀនទៅគាត់គិតពីការរួមភេទប៉ុន្តែអត់អញ្ចឹងហេ ចំណ an េះដឹងសុខភាពផ្លូវភេទនៅបន្តពូជគឺមានច្រើនគឺមានន័យតាំងពីការព្រមព្រៀងគ្នាដែលគេហៅថា consent មានន័យតាំងពីការស្វែងយល់ពីរាងកាយដូចពេលគាត់ពេញវ័យចឹងរាងកាយគាត់ផ្លាស់ប្ដូរមិនខ្លាសប៉ុន្តែលើពីនឹងទៀតគឺយើងន័យแตกต่างជាមួយនឹងនិននៃការភេទដែលគេហៅថា sexuality sexual orientation អ or ត so ្តសញ្ញាណដរដល់បីពួកគាត់ដឹងថាតើអត្តសញ្ញាណដររបស់គាត់គឺជាអ្វីព្រោះខ្វែងៗចឹងពេលខ្លះគាត់ឆ្ងល់ពេលខ្លះគាត់ មានអារម្មណ៍ថាគាត់ឆ្លឡាញអ្នកភេទដូចគ្នាឬក៏គាត់មានអារម្មណ៍អត់ដឹងពីខ្លួនឯងអញ្ចឹងនៅពេលដែលយើងបរៀនពីអត្តសញ្ញាណ gender ដែរ ប្រធានបទទាំងអស់នេះគឺស័ក្តិស័ក្តិតកតងជាមួយនឹងសុខភាពផ្លូវភេទសុខភាពបន្តពូជទាំងអស់អញ្ចឹងវាធ្វើឲ្យពួកគាត់កាន់តែយល់ដឹងបន្ថែមពីខ្លួនឯងហើយសំបីតប្រធានបទស្នេហាណាតើអ្វីជាស្នេហាប្រធានបទទាំងអស់នេះគោលជាផ្នែកមួយនៃសុខភាពផ្លូវភេទសុខភាពបន្តពូជដែរអញ្ចឹងវាលឹះពីការបរិញ្ញត្តតកតងជាមួយនឹងការរួមភេទប៉ុន្តែក្នុងនោះដែរក៏មានបរិញ្ញត្តពីការរួមភេទដែរថាតើរួមភេទមិនសវត្ថិភាពតើយើងគួរដឹងមិនខ្លាចហើយសំបីតប្រធានបទ តាក់តងជាមួយនឹងហិង្សាផ្លូវភេទដែរដែលវាផ្សារភ្ជាប់គ្នាជាមួយនឹងការព្រមព្រៀងគ្នាគោលជាផ្នែកមួយនៃ Sex Education ក៏ជាផ្នែកមួយនៃចំណេះដឹងការអប់រំពីសុខភាពផ្លូវភេទសុខភាពបន្តពូជដែរអញ្ចឹងពេលដែលដឹងពីចំណុចទាំងអស់នេះហើយយើងមកបកសួរវិញថាតើអាយុប្រមាណតើគ្មេងយុវវ័យអាយុប្រមាណគួរតើដឹងពីសុខភាពបន្តពូជគួរតើដឹងពីសុខភាពផ្លូវភេទបែនគាត់ថាអាយុប៉ុន្មានដែរខ្ញុំគាត់ថា កាន់តើតើកាន់តែល្អគឺយ៉ាងហើយណាក៏4ទៅ5ឆ្នាំដែរប៉ុន្តែយើងគិតថាពេលយើងនិយាយពីសុខភាពបន្តពុយឬក៏អីចឹងយើងថើនិយាយតើត ོས་ ពីគាត់ថាអឺអឺថើធ្វើមិនធ្វើមិនចឹងប៉ុន្តែអត់ទេពេលខ្លះវិញសុខភាពបន្តពុយហ្នឹងគឺយើងចាប់ផ្ដើមទម្លាប់ឲ្យគាត់ហ្នឹងប្រើពីអាយត្រឹមត្រូវឬក៏អីចឹងគុំឲ្យទៅថាដោយថាឲ្យពីប្រដាប់បន្តពុយឬក៏អីចឹងយើងនិយាយទៅពីតំបីឬក៏អីចឹងវាខុសពីអ្វីដែរ អត់ដែលគេបង្រៀនឬក៏អីចឹងហ្នឹងហើយយើងអាចចម្លពគាត់តាំងពីក្មេងចឹងទៅដើម្បីឲ្យពេលគាត់ធំឡើងពេលគាត់ដូចខអេក ஸ்ப ូសទៅសិចអេឌូ ਕੇஷன் ឬក៏អីចឹងគាត់អាចនេះបានគាត់អាចដឹងឬក៏យល់លឿនចាត្រូវហើយដូចអ្នកខ្លះចឹងគាត់ ហើយជាពិសេសដោយវីដេអូខ្ញុំអញ្ចឹងណាគេថាដាក់18បោគួរតែមនុស្ស18ឆ្នាំឡើងមិនគួរតែដឹងប៉ុន្តែអត់អញ្ចឹងហ៎នៅប្រទេសមួយចំនួនជាពិសេសបើយើងលើកឧទាហរណ៍ប្រទេស Netherlands ណាប្រទេស Holland ហ្នឹងប្រទេស Holland ហ្នឹងគឺគេបរៀនគេមានការវិភាគ ប្រៀនដល់ក្មេងៗតកតងជាមួយនឹងការអប់រំសុខភាពផ្លូវភេទសុខភាពបន្តពូជតាំងពីអាយុ4-5ឆ្នាំហើយអ្នកខ្លះគាត់លើអញ្ចឹងគាត់ភ្ញាក់ផ្អើលគាត់ថាក្មេងអាយុ4-5ឆ្នាំមិនទៅប្រៀនពីរឿងទាំងអស់ហ្នឹងវិញប៉ុន្តែតាមពិតគឺអត់អញ្ចឹងទេយើងមិនប្រៀនក្មេង4-5ឆ្នាំពីរបៀបក្នុងការរួមភេទទេគឺមិនហ្មត់អញ្ចឹងទេគឺបើតាម curriculum របស់គេបើតាមការវិភាគរបស់គេក្មេងអាយុ4-5ឆ្នាំអញ្ចឹងគឺគេនិយាយអំពីអារម្មណ៍និយាយថាតើជាក្មេងប្រុសមួយតើជាក្មេងស្រីមួយនិយាយពីការព្រ ព្រោះការប្រំប្រែងនេះគឺលើសពី ការរួមភេទដោយឧទាហរណ៍ថានៅក្នុងប្រទេសខ្មែរយើងនៅក្នុងប្រទេសមួយចំនួនអីចឹងណាពេលដែលក្មេងៗជួបចាស់ចាស់អញ្ចឹងគឺពេលខ្លះឪពុកម្ដាយគាត់ប្រខំឲ្យក្មេងនោះប៉ះពាល់ចាស់ចាស់ដូចថាពូមកឲ្យឪពូឬក៏ថើបពូអីបន្តិចទៅទាំងក្មេងនោះគាត់អត់ចង់ទេគាត់អត់ចង់ឲ្យពូរបស់គាត់គឺគាត់អត់ចង់ឲ្យមីងរបស់គាត់ថើបគាត់ទេប៉ុន្តែយើងអត់បរិញ្ញក្មេងពីការព្រមព្រៀងទេយើងអត់បរិញ្ញក្មេងថាការឆ្លើយថាទេរបស់គាត់នេះក៏មានដំណ័យដែរយើងគាត់យើងចាត់តបថ ខំក្មេងណាដល់ពេលអញ្ចឹងពេលដែលគាត់ធំឡើងមកគឺគាត់ចាប់ដំកឹកទៅថាតាមពិតទៅពាក្យថាតេរបស់គាត់គឺអត់មានដំឡៃគឺអត់មានទំងន់ទេអញ្ចឹងគាត់មិនអាយឆ្លៅថាតេបានទេបើមិនបើគេប្រៀបគាត់ថាឲ្យធ្វើឲ្យមួយអញ្ចឹងវានាំឲ្យមានបញ្ហានៅក្នុងសង្គមច្រើនដូចជានាំឲ្យមានហិង្សាផ្លូវភេទជាដើមពេលដែលគាត់ធំឡើងអញ្ចឹងណាហើយ ព रहा េលដែលអាយុ8 9ឆ្នាំអីចឹងគឺគេចាប់ដាននិយាយតកតងជាមួយនឹងការឆ្លាញ់ថាពេលដែលមានអារម្មណ៍ឆ្លាញ់ចឹងគឺមកឆ្លាញ់ភេទដូចគ្នាຫມិច្ឆ្លាញ់ភេទផ្ទុយគ្នាຫມិច្បន្ទាប់មកអាយុ10ទៅ11ឆ្នាំគឺគេតកតងគេនិយាយតកតងជាមួយនឹងអឺការបំរាស់បំលំបំរាស់ប្រពរបំលាស់បំរើបំលាស់អីតកតងជាមួយនឹងការប្រើប្រាស់រាងកាយដូចថា ពេលដល់គាត់ធំឡើងចឹងគឺរាងកាយគាត់ផ្លាស់ប្ដូរមិនខ្លាស ហើយបន្ទាប់មកនិយាយពីស្នេហានិយាយជាមួយអង្គការតកតងជាមួយនឹងតើគាត់តកតងគ្នាជាមួយនឹងមិត្តភក្តិរបស់គាត់តកតងគ្នាមិនហីហើយបន្ទាប់មកក៏ចាប់ផ្ដើមចូលទៅនឹងប្រធានបាត់ការរួមភេទរួមភេទមិនឲ្យសុវត្ថិភាពរួមភេទមិនដើម្បីការពៀរកុំឲ្យឆ្លងជំងឺកាមរោគកុំឲ្យមានផ្ទៃពោះដែលមិនបានក្រងតុកអញ្ចឹងណាអញ្ចឹងវាគឺជាបើនិយាយទៅដូចចដាអញ្ចឹងគេបរិយ័នតែម្ដងតែម្ដងដើម្បីពេលដែលគាត់ធំឡើងគឺគាត់មានចំណេះដឹងពេញលេងតកតងជាមួយនឹងសុខភាពផ្លូវភេទ ខ្ញុំភៀបបន្តពូចែបែនយល់មិនដែរចំពោះការព ريع នេះខ្ញុំគាត់ថាអាការព ريع ហ្នឹងគឺល្អព្រោះអីនៅខ្មែរយើងនឹងហ្មងហាភាកច្រើនអា topic មួយហ្នឹងឬក៏ប្រធានបတ်មួយហ្នឹងយើងអត់ស្អើបាននិយាយច្រើនទេភាកច្រើនភាកច្រើនទាំងខ្ញុំទាំងពួកម៉ាក់ខ្ញុំអីហ្នឹងគឺហ៊ានតាមខ្លួនឯងគឺតាមអ៊ីនធឺណិតតាមអីទាំងអស់សម្បីតាពេលខ្លះវិញយើងមាននៅក្នុងស្លាយប៉ុន្តែគ្រូគ្រូអត់ពង្រៀនទេ ដោយខ្ញុំចាំថាដោយគាត់ទី9ឬក៏ទី10អីទេមានពង្រៀនតាក់ទងបើជំងឺកាមេរូ។នៅនៅ chapter ក្រោយនៅចំព ুক ក្រោយនៃសភៅអញ្ចឹងណាប៉ុន្តែភាកច្រើនគ្រូពង្រៀនអញ្ចឹងទៅពង្រៀនអត់ដល់ជំងឺកាមេរូនឹងឯថាជំងឺស្វាយហ្នឹងរបៀបម៉េចជំងឺអេតហ្នឹងរបៀបម៉េចអីអត់មាននិយាយទេដូចមកអញ្ចឹងទៅធ្វើឲ្យក្មេងហ្នឹងភាកច្រើនពេលខ្លះវិញខ្លាចខ្លាចពីជំងឺដឹងអត់ចង់និយាយអត់ចង់ស្ដីតាក់ទងពីជំងឺហ្នឹងឯង។ ໄປហើយໄປគាត់ដូចថាបានរួមភេទមួយដាក់គេម្នាក់ឬក៏អីចឹង for the first time ចឹងជាលើកដំបូងឬក៏អីចឹងទៅគាត់ចាប់ដៅคล้ายបដៅថាអឺខ្លាច់ឆ្លងនេះคล้ายឆ្លងនោះប៉ុន្តែទាំងដែរគាត់អត់មានចំណេះដឹងថាតើជំងឺនោះឆ្លងដោយរបៀបណាផងនឹង ហឹមដល់ហើយហើយការបរិញ្ញមួយទៀតត定ជាមួយនឹងសុខភាពផ្លូវភេទសុខភាពបន្តពូជនេះគឺគេព្រោះវិធីសាស្ត្រមួយដែលគេហៅថា abstinence only មានន័យថាគាត់បរិញ្ញថាដើម្បីការពៀជំងឺកាមរោគដើម្បីការពៀការមានផ្ទៃពោះដែលមិនចង់បានដើម្បីការពៀរឿងទាំងអស់ហ្នឹងគឺគំរួមភេទហ្មងយើងបរិញ្ញឈ្មោះថាឥឡូវគំរួមភេទហើយមិនបាច់ប្រាពីវិធីសាស្ត្រអីផ្សេងទេដែលវិធីសាស្ត្រការបរិញ្ញ abstinence only នេះក៏មានបរិញ្ញនៅសហរដ្ឋអាមេរិកដែរហើយគេឃើញថាវាមានប្រសិទ្ធភាពទេ បានដឹងថាហេតុអីបានអត់មានប្រសិទ្ធភាពហ៎អពួកអីខ្ញុំគាត់ថាទាំងក្មេងដូចកាយយើងនៅពីក្មេងហ្នឹងក៏ក៏ចឹងដែរត្រូវឲ្យយើងមានអារម្មណ៍ថា curious ចង់ដឹងចង់លើធ្លាប់តកែជាអីធ្លាប់តមើលនៅក្នុងរឿងធ្លាប់តអីចឹងទៅយើងចង់សាកដែរត្រូវអត់ប៉ុន្តែអ្វីដែលដែលយើងអត់ដឹងហ្នឹងគឺនៅពេលដែលគេអររួមភេទឬក៏នៅនៅពេលដែលគេដល់ដូចថាធ្វើរឿងទាំងអស់ដែរហ្នឹងគេមាន អត់ប្រតិកឲ្យគេខ្លះដើម្បីដោយថាការពីរឲ្យគេខ្លះគេត្រៀមទុកស្អីគេខ្លះដើម្បីការពីរខ្លួនឯងប៉ុន្តែយើងនៅក្នុងរឿងនៅក្នុងអីគេអត់មានប្រៀបតតងពីរអីឬអស់ហ្នឹងឯងគេមកដល់ធ្វើយោហ្មងហើយយើងគិតថាអឺ In real life ឬក៏នៅក្នុងសង្គមយើងព្រោះហ្នឹងធ្វើយ៉ាងដែរប៉ុន្តែអត់ទេថាគេ ថហើយឯប៉ែដែលយើងខ្វាត់អញ្ចឹងយើងកាន់តែខ្វាត់ខ្មែងៗកាន់តែចង់ធ្វើហើយព្រោះយើងដឹងហើយយើងធ្លាប់ខ្មែងទាំងអស់គ្នាឯពេលហ្នឹងពេលដែលនៅខ្មែងហ្នឹងចាស់ចាស់ប្រហែលថាកុំអោយធ្វើអីអញ្ចឹងគឺកាន់តែចង់ធ្វើហើយខ្វាត់អត់កើដែរហើយណាមួយអមូនគាត់កំពុងតែមានការប្រែប្រួលអញ្ចឹងគាត់ចិត្តតែចង់ដឹងចង់ឮគាត់មានរំភើបផ្លូវភេទអញ្ចឹងបើមិនបើយើងអត់ផ្ដាល់ពីព័ត៌មានអត់ផ្ដាល់ពីចំណេះដឹងទៅដល់គាត់ទេ គឺគាត់អត់ដឹងថាធ្វើម៉េចដើម្បីការពារខ្លួនឯងពេលដែលគាត់ចូលរួមសកម្មភាពផ្លូវភេទហើយមួយទៀតតកតងជាមួយនឹងការរៀនពីការរួមភេទតកតងជាមួយនឹងការរៀនពីផ្លូវភេទតាមរយៈរឿងអាកភាបែនគាត់ថាពេលដែលគាត់រៀនពីរឿងអាកភាឲ្យគាត់អត់រៀនពីសាលាឬក៏គាត់អត់រៀនពីចំណេះដឹងឬក៏ព័ត៌មានដែលបិទប្រកាសនេះអាចមានផលប៉ះពាល់អីគេខ្លះដែរអឺខ្ញុំគាត់ថាហ្នឹងរឿងផលប៉ះពាល់ខ្លាំងពួកអី អឺខ្ញុំធ្លាប់ឃើញនៅលើអ៊ីនធឺណិតមួយដែរគេមានខេម្ផ েইন មួយគឺ Porn is not real life អញ្ចឹងមានថាគេអផត្រេតថាអ្វីដែលយើងឃើញនៅក្នុង Porn ហ្នឹងគឺរឿងរាភៀហ្នឹងគឺមិនមែនជាអ្វីដែលកាត់ឡើងនៅក្នុងសង្គមចាក់ស្ដែងទេឧទាហរណ៍ថានៅក្នុង Porn ហ្នឹងគេមាន Fantasy Fantasy ហ្នឹងគឺជាការសម័យសម័យផ្លូវភេទមួយអញ្ចឹងមានថាមរិទ្ធមរិទ្ធមាន Fantasy ជាងខ្លួនមានការសម័យសម័យផ្លូវភេទជាងខ្លួនឧទាហរណ៍ថា តែລະຄານັ້ນມີ ફે นซีແຕກຕອງໄປກາຈໍາລົບ વિ ດອັດຄອນເຊັນນັ້ນບໍ່ປន្តែມັນປະກາດວ່າຫມຶນນັ້ນໄດ້ມີການສະໄໝສະໄໝຈັ່ງກໍຫນັງຖືຈັ່ງເພິປន្តែໃນຂອງພອນນັ້ນມີປន្តែປະຊັ້ນວ່າເຈືອງຮຽນອາປະຊັ້ນວ່າເຈືອງເລີນປີພອນນັ້ນບໍ່ຍັງເຄືອງຄາເອເກອາດມີຄອນເຊັນພ້ອມເກອາດມີການພ້ອມປ рі ງພ້ອມຈັ່ງເຕີ້ເຈືອງຫນັງອາດຖືອໄວໄດ້ທີ່ການລຸມລົບຫຼືກໍອີ່ນັ້ນໃນຂອງສັງຄົມຈິດສະດາຍນັ້ນໄດ້ອັນນັ້ນກໍຈະອໄວໄດ້ denture resment តែនគឺគ្រោះថ្នាក់មែនតែននៅពេលដែលយើងអបាយពងានក្មេងថាអឺអអ្វីដែលយើងមើលឃើញនៅក្នុងផនឬក៏នៅក្នុងគ្រឿងអាភៀហ្នឹងគឺអអ្វីអាហ្នឹងមិនមែនជាក់ស្ដែងអញ្ចឹង ត្រូវហើយហើយនៅក្នុងរឿងអរហភាសហ្នឹងគឺគេអត់មានបະຍលទេត្រូវហើយគេអត់មានបະຍលថាអូខេអានេះគឺជា King អានេះគឺជា Fantasy អានេះគឺជាការស្មើរស្មៃហើយយើងត្រូវធ្វើຫມົດដើម្បីឲ្យការស្មើរស្មៃនេះវាមានសវត្ថភាពសម្រាប់ដៃគូទាំងអស់គឺអត់មានការបະຍលទាំងអស់នោះទេអញ្ចឹងអ្នកដែលមើលនេះគឺគាត់អត់ដឹងហេគាត់អត់ដឹងជាពិសេសបើគាត់នៅក្មេងណាហើយគាត់អត់មានចំណេះដឹងពីមុនមកគឺគាត់អត់ដឹងទេថារឿងនេះគឺវា និយាយទៅវាមានសត្វពជ្រើនណាដោយដោយខ្ទឹមប៉រាំងអញ្ចឹងគឺវាមានសត្វពជ្រើនវាមានរឿងជ្រើនដែលត្រូវដឹងមុននឹងចូលរួមដល់សកម្មភាពបែបនេះប៉ុន្តែដោយសារតែអត់មានការពយលនៅក្នុងរឿងទាំងអស់ហ្នឹងគឺធ្វើឲ្យគាត់អត់ដឹងហើយគាត់គិតខុសពីសកម្មភាពទាំងអស់ហ្នឹងដែលធ្វើឲ្យមានបញ្ហាច្រើននៅក្នុងសង្គមអញ្ចឹងសន្និបាតបតដែរចង់សួរទៅបែនដែរថាហេតុអីបានជាក្មេងគួរតែយល់ដឹងពីសុខភាពផ្លូវភេទសុខភាពបន្តពូជ អឺនៅពេលដែលក្មេងយល់ដឹងពីសុខភាពផ្លូវភេទនៅបន្តពូជហ្នឹងគឺគាត់ហ្នឹងមិនត្រឹមតែការពីខូនអាយទេគឺគាត់នឹងការពីអ្នកដតីផងដែរគឺអឺប្រសិនបើយើងនិយាយទៅប្រសិនបើគាត់ចេះការពីខ្លួនអញ្ចឹងគាត់អត់ឆ្លងរោគអត់ឆ្លងអីទេអញ្ចឹងមានថាប្រសិនបើគាត់អឺមានសកម្មភាពផ្លូវភេទជាមួយអ្នកផ្សេងអញ្ចឹងគឺគាត់មិនអាចចម្លងរោគទៅកាន់អ្នកផ្សេងអញ្ចឹងប៉ុន្តែប្រសិនបើគាត់អត់ដឹងទេគាត់ឧទាហរណ៍ថាអត់ប្រើស្រោមអត់ប្រើអីអញ្ចឹងទៅអញ្ចឹងមានន័យថាគាត់អាចនឹងឆ្លងរោគ ហើយគាត់អត់ដឹងគាត់អាចនឹងឲ្យចម្លងទៅការអ្នករដ្ដីទៀតអាហ្នឹងមួយមួយទៀតវិញគឺគាត់អាចស្គាល់ខ្លួនឯងកាន់ច្បាស់ផងដែរគឺអឺ in term of ស្គាល់ខ្លួនឯងហ្នឹងគឺឧទាហរណ៍ថាប្រសិនបើក្មេងនឹងមួយជាអឺជាដោយថាអ្នកឆ្លងភេទផ្លូវអឺគឺជាអ្នកឆ្លងភេទដូចគ្នាចុះអញ្ចឹងមានថាអឺអ្នកឆ្លងភេទដូចគ្នាហ្នឹងគេមិននៅសក់សក់ហ្នឹងអផត្រេឬក៏អីច្រើននៅក្នុងសង្គមទេថាគេ អឺចឹងអីនៅពេលដែលឧទាហរណ៍ថាគាត់ហ៊ានតាក់តងពីអូឥឡូវអត្តរមឆ្លងភេទដូចគ្នានឹងល្បៀបម៉េចគឺអាឆ្លងភេទដូចគ្នានឹងជាអវ័យដែលជា number C ទេគឺជាអវ័យដែលមិនខុសពីធម្មជាឬក៏អីចឹងទៅគាត់នឹងអាច accept ខ្លួនឯងបានតាមច្បាស់គាត់នឹងលក្ខណៈខាងអត់មាន self hate អឺអត់ស្អបខ្លួនឯងថាអឺគាត់ថាអូខ្លួនឯងនឹងខុសឆ្គងពីធម្មជាឬក៏អីចឹងណា because ភាកច្រើន នៅពេលដែលគាត់ស្គាល់ខ្លួនឯងចឹងគាត់ដឹងថាគាត់គួរ expect ឬក៏រំពឹងទុកខ្លួនឯងនឹងគាត់ធ្វើអីគេបើសិនបើឧទាហរណ៍ថាបើសិនបើអត់ស្គាល់ខ្លួនឯងគាត់គិតថាខ្លួនឯងនឹងមិនមែនអ្នកស្រលាញ់ភេទដូចគ្នាទេគាត់នឹង compare ឧទាហរណ៍ថា compare ស្រលាញ់មនុស្សស្រីឬក៏រៀបការជាមួយមនុស្សស្រីចឹងអាហ្នឹងអ្វីគឺជាកំហុសឆ្គងមួយឯត្រូវបើសិនបើយើងអត់ហ៊ានតកតងពីអាហ្នឹងឬក៏យើងអត់ហ៊ានច្បាស់តកតងពីខ្លួនឯងចឹងហ្នឹងហើយ ចាហើយរឿងមួយទៀតដោយសារតែយើងសង្កត់ធ្ងន់ទៅលើការព្រមព្រៀងហ្នឹងណាបើមិនបើគាត់អត់ដឹងពីរឿងហ្នឹងគឺធ្វើឲ្យគាត់អាចប្រព្រឹត្ត អំពើហិង្សាផ្លូវភេទទៅលើអ្នកដទៃឬក៏បើសិនบ่មាននរណាគេប្រព្រឹត្តហិង្សាផ្លូវភេទមកលើគាត់គឺគាត់អត់ដឹងទេថាវាគឺជាសកម្មភាពហិង្សាផ្លូវភេទអញ្ចឹងមានការយល់ច្បាស់មួយដែលខ្ញុំចង់សួរទៅបែនដែរដែលគេនិយាយថាពរិញ្ញា៍ក្មេងៗពីសុខភាពផ្លូវភេទសុខភាពបន្តពូជគឺធ្វើឲ្យគាត់កាន់តែចងរួមភេទនៅអាយុក្មេងយល់មិនដែរអូខ្ញុំគាត់ថាអាហ្នឹងជាកំហុសឆ្គងមួយគឺ អើអត់ទេគាត់ថាបើសិនបើក្មេងចង់រួមផេកហ្មងគាត់នៅតែរួមផេកអញ្ចឹងទោះបីយើងហាមគាត់ឬក៏យើងមិនប្រាប់គាត់ក៏គាត់ចង់ស្វែងយល់ចង់អីខ្លួនឯងដែរត្រូវឯងប៉ុន្តែប្រសិនបើយើងគ្រាប់គាត់ថាឥឡូវប្រសិនបើគាត់ចង់ហ្មងគាត់នឹងធ្វើអ្វីដើម្បីការពៀវខ្លួនគាត់និងអ្នកតន្ត្រីអញ្ចឹងគាត់នឹងអាចមានសុខភាពជាងជាងអវ័យដែលគាត់ដែលយើងអត់ពង្រៀនគាត់ទាំងអស់ហ្មង ចា៎ហើយខ្ញុំក៏ថានៅពេលដែលគេនិយាយថាក្មេងៗឥឡូវហ្នឹងដឹងច្រនឬក៏មើលឃើញវីដេអូច្រើនចឹងនាំឲ្យពួកគាត់កាន់តែរួមភេទកាន់តែវិវ័យក្មេងប៉ុន្តែខ្ញុំជឿថានៅក្នុងចំនួនណាក៏មានក្មេងៗរួមភេទមុនពេលដែលរៀបការក៏មានក្មេងៗដែលចង់ដឹងចង់ឆ្ងល់ខ្ញុំថាចំនួនណាក៏មានដែរគ្រាន់តែពីចំនួនមុនមុនគឺយើងអត់មានបដិសង្គមយើងអត់មានសារព័ត៌មានដែលបង្ហាញពីរឿងទាំងអស់ហ្នឹងចឹងទៅយើងចិត្តត្រកត់ទេណាថាអត់មានតាមពិតទៅណា ចំនួនណាក៏មានដែរមិនធំទៅចំនួនយើងឥឡូវនឹងហ៎មែននេះនឹងហើយខ្ញុំចូលស្រប់អូខេអញ្ចឹងដោយសារតែ podcast របស់យើងជិតដល់ទីបញ្ចប់ហើយខ្ញុំដល់ចង់ប្រាប់ទៅទាំងអស់គ្នាដែរថាបរិធានបត តេតតងជាមួយនឹងសុខភាពផ្លូវភេទនិងសុខភាពបន្តពូជនេះគឺជារឿងមួយដែលសំខាន់ហើយបើសិនបើទាំងអស់គ្នាចង់យល់ដឹងបន្ថែមពីប្រធានប័តសុខភាពផ្លូវភេទសុខភាពបន្តពូជនិងសัตว์គឺទាំងអស់គ្នាអាចចូលទៅមើលកម្មនោះជីវចលដែលបកប្រែក៏ដូចជាសរុបដោយរៈដែលនៅក្នុងវីដេអូទាំងអស់នេះគឺមានប្រធានប័តច្រើនតេតតងជាមួយនឹងការរំលឹកដោយសវត្ថភាពតេតតងជាមួយនឹងសัตว์តេតតងជាមួយនឹងការប្រំព្រៀងតេតតងជាមួយនឹងស្នេហាតេតតងជាមួយនឹងអត្តសញ្ញាណដរបើនិយាយទៅ ទៅជាបទពិសោធន៍សំខាន់សំខាន់ដែលយុវវ័យក៏ដូចជាក្មេងៗគួរតែដឹងណាហើយវីដេអូទាំងអស់នេះគឺមាននៅ Facebook Page របស់រៈរៈ Social Page ក៏ដូចជាមាននៅលើ YouTube រៈក៏ដូចជាមាននៅក្នុង Facebook Page Self Care ហើយទាំងអស់គ្នាអាចចូលទៅមើលនៅក្នុង Website របស់រៈក៏បានដែរវីដេអូទាំងអស់ហ្នឹងខ្ញុំនឹងមាន Link នៅក្នុង Caption ខាងលើដែលទាំងអស់គ្នាខ្ញុំសូមណែនាំថាគួរតែទៅមើលហើយមិនមែនត្រឹមតែយុវវ័យខ្លួនឯងទេដែលគួរតែទៅមើលសូម្បីតែអ្នក ជាបាលឬក៏គ្រូបង្រៀនក៏គួរតែមើលវីដេអូនោះហើយអាចចែករំលែកទៅកូនចែករំលែកទៅគូយចែករំលែកទៅសិស្សរបស់ខ្លួនឯងដើម្បីយល់ដឹងបន្ថែមពីវិធានបត្តទាំងអស់នេះដែរព្រោះវាគឺជាវិធានបត្តមួយដែលសំខាន់ណាស់អូខេអញ្ចឹងមុននឹងយើងបញ្ចប់ចង់សួរទៅបេនថាមានពាក្យពេចចង់ក្រៅអីចង់ផ្ដាំផ្ញើអេអ្វីដែលខ្ញុំចង់ផ្ដាំឆ្នាំហ្មងគឺបើសិនបើយើងជាអ្នកជាតិបាលយើងគួរតែទទួលជាមួយកូនរបស់យើងនឹងនិយាយតកតងពីវិធានបត្តមួយនឹងឲ្យកាន់តែច្រើន អឺព្រោះអីយើងដឹងស្រាប់អីគឺឥឡូវហ្នឹងយើងមានបណ្ដាញសង្គមច្រើនហើយបណ្ដាញសង្គមហ្នឹងវាតកតងពីអឺដូចថាអឺ what can i say តកតងពីលើ digital ឬក៏អីចឹងទៀតចឹងចា៎ហើយណាមួយ ខ្មែងៗគឺគាត់មើលឃើញវីដេអូទាំងអស់នឹងច្រើនដល់ពេលអញ្ចឹងទៅបើសិនបើយើងមានវីដេអូច្រើនណាស់ដែលដែលបង្ហាញពីព័ត៌មានមិនពិតអញ្ចឹងបើសិនបើគាត់មិនឮពីអពុកម្ដាយអ្នកជំនាញបើគាត់ផ្ដាល់តែគឺគាត់អាចនឹងមិនដឹងពីព័ត៌មានដែលប៉ិតប្រកបណាអត់ដឹងពីឮពីមាត់របស់អ្នកដែលមានចំណេះដឹងក៏ដូចជាមាត់អ្នកដែលជាចាស់ទុំណាដែលគាត់អាចទុកចិត្តបានណានឹងអីចាអញ្ចឹង បងប្អូនបើសិនបើចង់ដឹងថាអាចស្វែងរក band នៅកន្លែងណាខ្លះគាត់អាចស្វែងរកហើយអាចទៅ follow band នៅកន្លែងណាខ្លះដែរអនៅเพจខ្ជិលនិយាយនៅលើ Facebook ទៅហ៎ហ្នឹងហើយ only on Facebook ចា៎ហើយ page ខ្ជិលនិយាយនេះគឺសរសេរទាំងជាភាសាខ្មែរនិងជាអង់គ្លេសទៅហ៎ហ្នឹងហើយ ជាអូខេអញ្ចឹងកុំភ្លេចពេលដែលស្តាប់ podcast នេះចោតហ្វាយចូលទៅ follow Ben នៅ page ខ្ជិលនិយាយផងហើយទាំងអស់គ្នាអាចស្ដាប់ podcast នេះបាននៅលើ podcast app ទាំងអស់ក៏ដូចជាអាចចូលទៅ follow page of the podcast ដែលមាននៅលើ Facebook មាននៅលើ YouTube ហើយមាននៅលើ TikTok និង Instagram អញ្ចឹងអរគុណទាំងអស់គ្នាដែលបានស្ដាប់ podcast មួយនេះហើយជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតហើយអរគុណ Ben ដែលបានចូលរួមអរគុណ Catherine ដូចគ្នា ជាជួបគ្នានៅពេលក្រោយអរគុណទាំងអស់គ្នាបាយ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 